ការងារជួយឲ្យសមាជិកកម្មាធិការមូលនិធិក្នុងការជួយដល់ប្រជាជនក្នុងការអភិវឌ្ឍន៍ប្រទេសដោយការជួយគាំទ្រនៅរបបប្រឡាងនៃឱកាសទីនេះដូច្នេះចាំបានជាចាអ្នកមកតាមចាព្រះកវិតាអរហតោចាំចាំបានជាចាអ្នកមកតាមចាព្រះកវិតាចាំបានចាំបានជាចាតាំងអរហតិគុណាចាំយកតាបាទព្រះរាជាទាំងស្វាតាទីអំណាចចាំបានយ៉ាងព្រះរាជាជាមីរាមីតាំងជាទាំងជាពីទេអរេអតិពលជាទីមីតាំងស្វាតាទីអំណាចលោកយ៉ាងបងប្អូនបងប្អូនទាំងអស់បានមកជួយជ្រោមជ្រែងជាទឹកទឹកយក
បានបីអអសាទរពីគ្នាបានពីតាមអីគេបើថាជាកិច្ចបន្តក្នុងសម្ពាធនៅតាមចូលក្រុមជនសហគមន៍ដើម្បីជាចិត្តយុត្តិធម៌និងសមាជិកនៃអង្គភាពហើយធ្វើឡើងដើម្បីគោរពជំនឿនៃប្រជាជនអាចកម្ពុជាជាពិសេសទៅអត្តនិយមទៅតាមទៅសូមគោរពជំនឿ